ពេលដែលចេញទៅច្បាំងណាពួកតបទាំងឡាយគេហៅខាំងមេតបអីអីអីទៅហ៊ានទៅច្បាំងអញ្ចឹងទៅអត់មានឆ្នាំអីដើម្បីគាត់ឈាមទេអញ្ចឹងណែផ្សះបတ်ឈាមតប់ឈាមគឺកម្មរន្ទះនេះឯងបុកមកអញ្ចឹងគេសោតបល័យគេសោតក្តាប់ដែរយ៉ាងគេសោតចាវេរោវរញ្ញូវេរោវរញ្ញូគេសោតឲ្យគ្រប់7ដងណាបាទវេរោវរញ្ញូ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 សោតចឹងហើយ បងប្អូនក رو ជិរេសូពុកម៉ែបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំមកចំបង្ហាញនៅអាសុតមួយប្រភេទទៀតដល់ពុកម៉ែបងប្អូនទាំងគ្នាដើម្បីឲ្យបានដឹងហើយក៏ឲ្យបានស្គាល់ផងដែរបាទអាសុតមួយប្រភេទនេះមានឈ្មោះថាកម្មរន្ទះបាទឈ្មោះថាកម្មរន្ទះរុករាងស្រដៀងផ្កាមជុលបិចឬក៏មជុលមីសអញ្ចឹងបាទស្រដៀងមែនទេពុកម៉ែបងប្អូនទាំងគ្នាឥឡូវខ្ញុំប្រាំតែម្ដងឆ្នាំនេះគឺសំ ដំបွန်ដែលសបុដោសជាងគេនៅក្បែរភ្នំអត្តរិរិសឬក៏ហៅថាភ្នំរីជាទ្របដែលនៅខាងស្រុកកណ្ដុងបាទហ្នឹងហើយអញ្ចឹងចំពោះកម្មរន្ទះនេះឈ្មោះថាកម្មរន្ទះបាទកម្មរន្ទះនេះគឺជាអសតមួយប្រភេទដែលសម័យសម័យកាលពីបរមរានមកគឺគ្រូណាគ្រូគ្រូប៉ែតដែលគាត់ជំនាញគេហៅថាគ្រូអសត ឯគាត់ជំនាញហ្នឹងគឺគាត់យកស្លឹកណាស្លឹកនេះស្ល kind of <tip> um, <tip> ឹកនៃកម្មរទេះនេះកម្មកម្មរទេះបាទកម្មរទេះហ្នឹងយកមកបុកបាទបុកចឹងទៅបុកឲ្យម៉ត់ចឹងទៅជាធ្នាមមួយប្រភេទស្លឹកឯណាបាទនេះនិយាយអំពីគុណភាពរបស់ស្លឹកគឺជាធ្នាមខាត់ឈាមពេលដែលចេញទៅច្បាំងណាពួកតបទាំងឡាយគេហើខាំងមេតបអីអីទៅហ៊ានទៅច្បាំងចឹងទៅអត់មានធ្នាមអីដើម្បីខាត់ឈាមទេអញ្ចឹងនេះផ្សះ បាត់ឈាមតុបឈាមគឺកម្មរន្ទះនេះឯងតែដែលមានប្រសិទ្ធភាពអាចជួយបាត់ជួយដូចជាការខាត់ឈាមអីអីចឹងទៅអញ្ចឹងចំពោះកម្មរន្ទះពុកម៉ែបងប្អូនទាំងគ្នាក្នុងការនោះពួកព្រៀមទីសាប៉ាមកជាដើមការណាដែលអឺទិហេនឬក៏ណងឯងមេតបចេញទៅច្បាំងអីចឹងទៅគាត់យកកម្មរន្ទះហ្នឹងកម្មរន្ទះហ្នឹងយកទៅតាមហើយយកទៅតាមចឹងទៅពេលដែលគាត់ប្រយុទ្ធមានរបបអីគេសួតមនអាគមបាត់ឈាម លក្ខណៈគម្ពីរស ай យសាសគឺគេច្រើនតែប្រើពាក្យថាဝេរោវរញ្ញូဝេរោវរញ្ញូនេះឋិតនៅក្នុងគម្ពីរស ай យសាសមែនពិតតែពួកព្រាមទាំងឡាយថាជាមុនរបស់គេដែលយើងទាំងអស់គ្នាណេះខ្លះដែលអាចបានមិនមែនថាម៉េចឯងគាត់ថាဝេរោវរញ្ញូនេះគឺជាពាក្យព្រាមជាបល័យព្រាមការបកអធិបត្តិគឺဝេរោវរញ្ញូဝេរោវរញ្ញូនេះគឺជាភាសាបល័យដែលឋិតនៅក្នុងរតនបរិទ្ធ ន kind of ឹងឯងប៉ so like ុន្តែក្នុងការនោះគឺពួកព្រាមទាំងຫຼາຍគឺមានការចងក្រងໃຫ້គ្រូទីសា៥មកដូចខ្ញុំបានបញ្ជាក់ពីមុនដល់បងប្អូនប្រទាក់គ្នាអញ្ចឹងគ្រូខ្លះក៏បរិញ្ញាបត្រដល់យើងមនអាគមដល់យើងក៏បរិញ្ញាបត្រអស់ទេក៏បរិញ្ញិនពាក្យកដាលຕົកពាក្យកដាលពេលខ្លះបរិញ្ញិនរៀនអត់អស់ទេដោយគិតថាខ្លះ 8ម o sea, ៉ equipo, 네ាត់ចឹងក៏បរៀនតែ4ម៉ាត់តែចឹងទៅគេថាខ្លះ8ម៉ាត់ក៏បរៀនតែ7ម៉ាត់តែចឹងទៅចឹងណាចឹងគេថាដើម្បីបတ်ឈាមខត់ឈឿនហ្នឹងគេមិនអែនសោតតែប៉ុណ្ណឹងទេទីហោថាពេលគេចេញច្បាំងហើយចឹងទៅប្រយុទ្ធមានរបូមានអីចឹងមកគេយកហ្នឹងបុកឬក៏បတ်អីចឹងទៅបុកមកចឹងគេសោតបល័យគេសោតក្តាប់ដៃចឹងគេសោតចឹង Varo Varanyu Varo Varanyu គេសោតឲ្យគ្រប់7ដងណាបាទ Varo Varanyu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  សោតចឹងហើយ កិយោឆ្នាំនឹងយកមកបတ်បတ်កលាញ់មុខរបោះអីចឹងទៅដើម្បីឲ្យឈាមហ្នឹងកុំឲ្យចេញគេឲ្យផ្សះសាច់យកបတ်ឈាមវិញចឹងទៅឬក៏បတ်ឈាមវិញចឹងទៅហើយការប៉ិតមិនមែនបល័យណាគេចូលតែប៉ុណ្ណឹងទេឆ្នាំហ្នឹងគេយកទៅបុកឲ្យម៉ត់ហើយគេចូលថាអវសុសតុសរីរេំងសៈលោហេតាំង បតាប់គេចូលរិះវេរោវរញ្ញោអវសុសតុសរិរេម៉ងសាឡោโลហិតាំងវេរោវរញ្ញោអវសុសតុអវសុសតុសរិរេម៉ងសាឡោឯតាំងគេចូលដល់ក្រុម9ដងបន្ទាប់មកគេបុកគេយកធ្នាមដែលបុកហើយហ្នឹងយកមកលាបពេញមុខរបួសដើម្បីបិទសាច់វិញដើម្បីឃាត់ឈាមឯចឹងទៅអញ្ចឹងបល័យនៃការអឺគេថានៃមុនហ្នឹងគេចូលវែកអញ្ចឹងហ្នឹងហ្នឹងគេចូលវែកអញ្ចឹង នឹងតើបជាបល័យដែលគេហៅថាមានប្រសិទ្ធភាពជាមួយនឹងស្លឹកកម្មរទះនឹងអញ្ចឹងស្លឹកកម្មរទះនឹងគេប្រើជាឱសថនឹងសម្រាប់ខាត់ឈាមនឹងសម័យកាលពីបរមរានមកគ្រូទីសាប៉ាម៉ောက်ជាដើមនឹងគាត់ប្រើអញ្ចឹងមេតបឯជាដើមនៃគាត់នៅឆ្លឺឆ្លេះក្នុងវេទជាអ្នកបកែមើលអ្នកជំនឿនឹងគឺគាត់យកស្លឹកនៅកម្មរទះរទះហ្នឹងឯងយកមកប្រើប្រាស់ជាមួយនឹងអ្នកជំនឿសម័យកាលមុន នឹងចម្ពោះស្លឹកបាទហើយចម្ពោះអានុភាពរបស់រឹសរឹសនៃនៃកម្មរន្ទះហ្នឹងរឹសកម្មរន្ទះហ្នឹងគឺជួយព្យាបាលស្ត្រីដែលគេហៅរៀងរដូវរៀងរដូវណារដូវរៀងអីចឹងណារៀងរដូវរោគស្ត្រីអីហ្នឹងគឺរឹសនេះឯងគេកាប់ត្រឹមរឹសនេះហើយយកទៅដាំទឹកហើយក្នុងការប្រើថ្នាំហ្នឹងប្រើរឹសហ្នឹងតំនន់ប្រមាណ អឺបើយើងនិយាយប៉ារាម៉ង់នៃដំណ�នោះគឺ30ក្រាមបាទ30ក្រាមទៅ50ក្រាមក្នុងមួយថ្ងៃគេដាក់ចំនួនប៉ុណ្ណឹងប្រើទឹកចំនួន3លីត្រមិនមែន2លីត្រកន្លះទេគឺ3លីត្រ30ក្រាមទៅ50ក្រាមនឹងគេដាក់ទឹកពិសាជារៀងរាល់ថ្ងៃរហូតដល់មួយសប្តាហ៍បានជាថ្នាំនឹងអស់ហ្នឹងហើយអញ្ចឹងចំពោះកម្មរន្ទះហ្នឹងមានប្រយោជន៍អញ្ចឹង ណែមានប្រយោជន៍តាក់តងនឹងស្ត្រីរៀងរដូវហ្នឹងចំពោះស្ត្រីដែលមានរោគបញ្ហាស្ត្រីណារោគស្ត្រីអីជាដើមហើយរឹសដងបាត់ស្ត្រីនឹងបរោះរឹសដងបាត់រឹសនៃកម្មរន្ទះហ្នឹងគឺជួយបាត់ដកយកតើរឹសមកមកយកដើមក៏បានដែរយកតើរឹសមកហើយកាត់អញ្ចឹងទៅកម្មយកតលៀងទៅឫសអាចឲ្យដើមទឹក3លីត្រកន្លះហ្នឹងទៅពិសារឿយៗទៅបើរឹសដងបាត់ដែលលៀនមកពិសាយូរៗលັບចូលវិញហើយអញ្ចឹងណាបាទ តែបើថារឹសធំអាហ្នឹងមានឋានៈមួយប្រភេទទៀតបាទហើយចំពោះដើមតាំងពីរឹសរហូតដល់ចុងផ្កាក៏ដូចគ្នាដែរផ្កាក៏យកធ្វើតាសម្រាប់អ្នកដែលកើតរោគលបេងរោគលបេងគាត់ក្អករហូតណាស់ខ្លះក្អកជាមន់ក្អកមន់អីចឹងណាផ្កាហ្នឹងផ្កានៃអឺនៃស្លកកម្មកម្មការក្រុមតេះហ្នឹងគេយកផ្កាហ្នឹងយកទៅហាលឲ្យស្ងួត ហើយគេច្របច្រាំច្រាំដោយតែយើងអញ្ចឹងហើយយកទៅដាំទឹកហើយគេដាក់ចិបចិបចិបពិសាទៅហ្នឹងណាជាថ្នាំសម្រាប់ព្យាបាលរោគលបេងស្លឹកក៏ដូចគ្នាដែរយើងយកទៅកាត់ចិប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 ឲ្យតូចតូចដល់ហាលវាស្ងួតធ្វើជាទឹកជាតែសម្រាប់ព្យាបាលរោគលបេងអ្នកក្អកមងហីក៏ត្រូវដែរបាទអញ្ចឹងចំពោះស្លឹកគឺត្រូវចំពោះរោគក្អកក្អកលបេងក្អកហីហ្នឹងគឺត្រូវទាំងអស់បាទឥឡូវនេះខ្ញុំកាប់យកនេះនេះត្រឹមនេះ ចាំប៉ុស្ត៍ត្រៃដែលរាំងរដូវយកតឫសសុទ្ធចឹងមកហើយដាក់ទឹកទៅតែមានបញ្ហារដូវមកមិនទៀងទាត់តែដាក់ចឹងណាបាទហ្នឹងរឹសកម្មរមាសំទុះរឹសអឺដាក់កម្មរន្ទះហ្នឹងអាចជួយបានចឹងណាបាទហើយចំពោះថ្នាំដែលយើងយកមកដាក់ពិសាតែយើងកាប់ចិញ្ច្រាមយ៉ាងដូចម្រេចចិញ្ច្រាមត្រឹមត្រឹមនេះមកនេះអូកាប់ចឹងចាប់នេះខ្ញុំវាទៅអស់បាត់ហើយនេះ ខ្លៃៗប៉ុណ្្នឹងមកច្រាំចឹងមកបាទនិយាយថាក டை ទីឆ្នាំតាតិចកាប់ខ្លាំងគឺខ្ទាតអស់ហើយនេះយើងយកខ្លៃៗប៉ុណ្្នឹងមកច្រាំប៉ុណ្្នឹងមកចឹងណាហើយយកតាហា ල් ឲ្យស្ងួតមកហើយយកម្ដាំទឹកទៅ3លីត្រទៅចម្ងោតំងន់ប្រហែល30ក្រាមទៅឬក៏ច្រាំឲ្យម៉ត់ម៉ត់កេះក៏បានដែរយើងយកតាម្ដាំតំងន់30ក្រាមចឹងបាទប្រហែល30ក្រាមទៅ50ទឹកប្រហែល3លីត្រហ្នឹងហើយរយៈពេលកន្លះខែ និយ <laughs> <laughs> ាយច euh <laughs> <tani> <mismo t> ា <revenge> Maya, Maya, ំប្រើរយៈពេល2សប្តាហ៍ទៅដឹងហើយ2សប្តាហ៍ទៅដឹងហើយហើយបើថារោគមិនតន់ធូរស្បើយទេប្រើរយៈពេល1ខែទៅក៏ដឹងហើយដឹងថាសហាវដល់កម្រិតណាអ្នកឬដងបាត់នេះភាសាឆ្នាំឱសថធម្មជាតិខ្មែរយើងទៅអត់ខុសទេព្រោះឆ្នាំនេះគឺឆ្នាំមិនមែនទៅប្រើទេប្រើទាំងសម័យវរមន្ដទាំងសម័យសង្គ្រាម អ like like natural like ឺខ្មែរច្បាំងគ្នាដោយសັດត្រាអាវុធអីជាដើមហ្នឹងគឺគាត់ប្រើហ្នឹងឯងច្បាំងដោយអាវុធកាប់ជាដើមហើយជាដើមមុតអីហ្នឹងអត់មានធ្នាំណាផ្សះទេគឺមានតែស្លឹកហ្នឹងហើយហើយសួរថាតើដឹងមកពីណាឥឡូវសុកចិត្តឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យឆ្ងល់ទៅចុះដឹងមកពីណាបើមិនយីខ្ញុំមិនបានចេះចាំមកពីអឺគ្រូ ចាស់បរមបារាទេតើនឹងអាចយកមកបង្ហាញពុកម៉ែបងប្អូនទាំងគ្នាបានអត់ហើយសួរថាបើសិនជាខ្ញុំមិនធ្លាប់មានរបួសមុតហើយខ្ញុំមិនធ្លាប់ប្រើតើខ្ញុំអាចនឹងជួយពុកម៉ែបងប្អូនទាំងគ្នាបានអត់ឥឡូវទៅហៅឲ្យមកមើលនេះដៃខ្ញុំឯស្នាមមុតឃើញស្នាមឯនេះមុតឯពេញដៃឃើញទេមុតហើយខ្ញុំទៅណែបានណាបានស្លឹកនឹងឯយកមកបិទស្លឹកកត្រៀនខិតបិទរបួសមិនបិទប៉ុន្តែនេះស្លឹកកម្មប្រមាហ្នឹងអាสมទោកម្មរន្ទះហ្នឹងណា យកមកបុកឲ្យម៉ត់ហើយយកមកបិទឲ្យសួតបល័យដូចខ្ញុំប្រាប់យ៉ាងបារោវរញ្ញោអវសុសតុស្រីរេំងសកលោហិត ang បុកឲ្យបិទលឺដៃพลំភុបបិទស្អាតចិបយ៉ាងណាណាអ្នកមានរបួសមុតណាមុតកបាត់មុតអីមុតឲ្យចិញ្ចៀមឲ្យលះហេលាហាច់អីយកមកបិទឆាប់ស្ះឆាប់ជាណាបាទអត់មានធ្វើឲ្យយើងពីដើមយើងឥឡូវនេះមុតឲ្យតិចតិចទៅទៅនោះពីមុនអត់ទេមុតឲ្យមានតែហៅថាមុខរបួសរើយ៉ាងណាណា ចឹងដាក់នេះវាងាយមករបួសរើទេហើយគេប្រើនេះផ្កាក៏បានដែរបុកឲ្យតែចិតមកបុកបុកឲ្យម៉ត់មកយកស្លឹកទឹករបស់នៃជាតិផ្កាហ្នឹងយកមកលាបមករបួសទៅជាដែរចឹងចំពោះនឹងឯងកាំរន្ទះនេះគឺមានជាឱសថមួយដែលមានគុណណានុភាពមានគេថាប្រយោជន៍មានលក្ខណៈសម្បត្តិគុណសម្បត្តិយ៉ាងល្អពិសេសដែលបងប្អូនមួយចំនួនខ្លះដឹងខ្លះក៏មិនបានដឹងដឹងដឹងដោយពិសេសតែម្ដងកាំរន្ទះនេះ ខ្ញ <Cornell> ុំចង់បង្ហាញថាភេរយជាឆ្នាំដែលដុះនៅតំបន់ព្រៃតំបន់ព្រៃភ្នំនៅជំនានៅតំបន់ដីដែលដុះមានខ្សាជិះអីចឹងណាមានខ្សាជិះខ្សាជិះអីចឹងទៅអាហ្នឹងគឺកាំរន្ទះហ្នឹងគឺអាចជួយពុកម៉ែបងប្អូនទាំងអស់គ្នាបានហើយខ្ញុំចង់និយាយថាកាំរន្ទះនេះជាឆ្នាំបើស្លឹកគេប្រើពួកព្រាមសម័យកាលមុនឥឡូវក៏អាចប្រើបានដែរជាលក្ខណៈការខាត់ឈាម ចឹងណាខត់ឈាមខត់អីយើងទៅណានៃប្រៃអីឬក៏សັດខាំអីហាំជើងហាំដៃអ្នកទឹកនោមផ្អាមទឹកនោមប្រៃបុកស្លឹកនឹងមកមកព្យាបាលមកគ្រប់អីជាដាមហ្នឹងដាស់អាគមអីចឹងទៅសូត្រដោយខ្ញុំប្រាំចឹងសូត្រយ៉ាងអវសុសតុសរីរេំងសាឡុហេតាំងតែយើងសូត្រវៈរោវរញ្ញោអវសុសតុសរីរេំងសាឡុហេតាំងសូត្រយ៉ាងនេះទៅនឹងខ្ញុំច្រើនតាប្រាប់មុនបល័យអស់អស់ចឹងខ្ញុំអត់លាក់ទេហើយបើកាលណាมันមាននៅជំនឿក្នុងមុនផងព្រៀបដូចជាមនុស្ស តែມັນជឿក្នុងឆ្នាំມັນហ៊ានលេបឆ្នាំតែនឹងឆ្នាំនោះមានផលអ្វីទៅជួយព្យាបាលនោះនោះត្រាតែបកលនោះសាកវាទៅចាប់ប្រើទៅដល់ជឿជាក់ថាឆ្នាំដែលខ្លួនលេបទៅហើយរម៉ែងញ៉ាំងឲ្យជាតិស្បាយនឹងរោគយ៉ាងណាប្រៀបដូចជាមនុស្សដែលឃ្លានទឹកហើយជួបទឹកហើយក៏បីផឹកទៅរម៉ែងជារម៉ែងកិច្ចផត់អំពីសេចក្តីស្រីស្គីឃ្លានយ៉ាងណាណែមនុស្សដែលមាននៅជំងឺចូលកុំ ខ្ញុំក៏បីសង្ស័យទៅលើថ្នាំឡើយក៏បីពិសារថ្នាំហ្នឹងហូបថ្នាំហ្នឹងទៅថ្នាំហ្នឹងមានប្រយោជន៍ជួយព្យាបាលនៅបុគ្គលនោះឲ្យជាស្បាយពីរោគមិនខានយ៉ាងណាមិញនេះកម្មរន្ទះនេះគឺមានប្រយោជន៍ដល់ស្ត្រីដែលមានការរាំងស្បូនសំទោសរាំងរដូវយ៉ាងហ្នឹងណាហើយមានលក្ខណៈថារោគស្ត្រីផ្សេងផ្សេងបរោះឬដងបាតស្ត្រីឬដងបាតអីធ្លាក់ឈាមក្អកធ្លាក់ឈាមមិនចាំជួយបានទាំងអស់បាទប្របេងជួយបានអញ្ចឹង ពិសេសណាបានពិសេសយកតើមែនតើចំពោះកម្មរទេះនេះហ្នឹងកម្មរទេះហ្នឹងបាទអញ្ចឹងទាំងដើមទាំងអីច្រាមទាំងអស់ទៅហើយយកតាហាលទៅហើយក្នុងមួយថ្ងៃគឺយើងត្របប្រើចំនួនថ្នាំហ្នឹងប្រមាណចាប់ពី30 g ទៅ50 g ដាំទឹក3លីត្រអញ្ចឹងណាថ្នាំនេះរយៈពេលមួយសប្តាហ៍50 g ហ្នឹងគឺរសជាតិថ្នាំហ្នឹងគឺរយៈពេលមួយសប្តាហ៍ស្មើ7ថ្ងៃបានអស់ជាតិអស់អស់ហើយ បាទសិនជារោគណាំມັນតន់ស្បាយມັນតន់ជាដៃទេពិសាទីទៅជាពិសាឲ្យបានទៅមួយខែទៅដឹងថាឆ្នាំហ្នឹងមានគុណណានភាពមានលទ្ធិណានភាពដល់កម្រិតណាបាទបាទពុកម៉ែបងប្អូនបងប្អូនអញ្ចឹងចំពោះឆ្នាំហ្នឹងគឺដូចខ្ញុំបានបញ្ជាក់ប្រាប់ជូនពុកម៉ែបងប្អូនបងប្អូនអញ្ចឹងចំពោះឆ្នាំកម្មរន្ទះនេះគឺសម័យប្រានគេប្រើទៅលើការប្រយុទ្ធ តែហ៊ានចេញទៅច្បាំងអីចឹងទៅមានរបួសគេយកមកខាត់ឈាមចំពោះស្លឹកអីគេបុកឲ្យម៉ត់ហើយមកបတ်មករបួសទៅបើអ្នកណាមុតអីមុតអីចង់ផ្សះមករបួសកំអួយខ្លាយកំអួយអីស្លឹកកាំរន្ទះនេះអាចជួយបានចឹងហ៎បាទហើយចំពោះផ្ការគឺធ្វើតែសម្រាប់អ្នកក្អករបេងក្អកធ្លាក់ឈាមអីអីជាដើមចឹងទៅជួយបានស្ត្រីដែលរឹសដូងបាទបរោះដែរមានរឹសដូងបាទស្ត្រីដែលរាំងរដៅអីពិសាទៅជួយពៅកម្លាំង អោឈាមជួយសរសៃអីចឹងណាសរសៃយសហ្នឹងគឺជួយបានទាំងអស់បាទអញ្ចឹងថ្នាំហ្នឹងគឺមានគុណណានុភាពប្រយោជន៍ប៉ុណ្ណឹងខ្ញុំបាទសូមចែករំលែកនៅឱសថគឺថ្នាំកម្មរន្ទះកម្មរន្ទះនេះជូនពុកម៉ែបងប្អូនប្រហែលប៉ុណ្ណឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងប្រើតើមានប្រយោជន៍ដល់សុខភាពបាទអរគុណចា៎និងគោរពលា